អូកាសាងរីខ្ញុំសូមគោរពអញ្ជើញនៅដួងវិញ្ញាណក្ខន្ធនិងបារមីអស់លោកមេទាំដែលធ្លាប់តែខ្លាំងពូកែចេះចាំក្បួនតម្រាការពារទឹកដីខ្មែរគ្រប់ទិសគ្រប់តំបន់និគមជនបទដែលមានឈ្មោះប្រកាសគឺលោកតាដំបូកក្បៅក្របៅជ្រុំកងខ្លាបាក់កំភ្លើងស្ដេចកនខ្លាំងខ្លាអុកញ៉ាឃ្លាំងមឿងលោកតាក្រហមកប្រសង់ស្បងសមេតបកន្សែងក្រហមមេតបកន្សែងសមេតបសែសមេតបសក់សលោកយាយដោះធំភ្នំក្រពីងពួយក្រមុំដោះមួយលោកតាត្រសក់ផ្អែមហែមជាពូកំបោអាចារ្យមានអាចារ្យលក្ខអាចារ្យស្វាក្រឡាហំគង់ស្ដេចកំឡុងលោកតាដំបងពេជ្រលោកតាកងចាក់លោកតាភ្នែកប្រាក់លោកតាដំបងដែកលោកតាធំភ្នំដងរែកលោកតាដំបងក្រញូងលោកតាសក់វែងភ្នំគុលេនលោកតាណេតភ្នំត្បែងបារមីព្រះអង្គធំភ្នំត្បែងលោកតាបឹងកន្សែងបារមីវត្តត្រឡែងកែងលោកតាមហាសម្ដែងវត្តកោះនរាកោះស្លាកើតប្របាទធម្មឹកអង្គជែកអង្គចមអង្គច័ន្ទអង្គភឹមរុងខ្លាក្រមព្រះអង្គសជីធំខ្នងភ្នំរាបប្រៅអ្នកសចាំងខ្នងភ្នំសំពៅអ្នកទៀងត្រង់បងបត់តបោះអីសីព្រៃស្ងាត់គ្រូខ្លាំងកំបាំងបាត់ក្នុងព្រៃស្មោសានឋានស្ងាត់ជ្រងំបារមីរាប់រយលើកំពូលភ្នំអ្នកតាតូចធំភ្នំឈើកាច់អ្នកតាកោះស្ដេចសម្ដេចចក្រីព្រះអង្គម្ចាស់ច័ន្ទរាំងសីបារមីលោកយាយធំភ្នំនាងកងរៃបារមីលោកព្រះអង្គធំភ្នំតនហន្តឌីមេតបធំភ្នំព្រះវិហារលោកយាយលោកតារសាព្រៃកោងកាងអរិយតូចធំព្រៃភ្នំច្រោងច្រាងសូមអញ្ជើញស្រីសស្អាតបាតលអាងអ្នកចម្បាំងខ្លាំងពូកែថែរូងច័ន្ទរូងជាងរូងសន្ធប់ព្រៃញៀតព្រៃស្ដុកលោកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីបារមីលោកយាយមាត់ទឹកវត្តប្រអិនទេបារមីលោកយាយទេពមេសកន្តងខៀវលោកយាយសំភ្នំថ្មអណ្ដែតកោះរំពេរកាកោងលវាទេទន្លេប្រសពទន្លេ4មុខប្របាទទសមុខប្របាទទសពោសូមអញ្ជើញបារមីស្ដេចអឋានបាទអង្គរឈររាំងទប់ប្របាទអង្គធំខ្នងភ្នំសន្ទុកប្របាទជន់ទុកប្របាទជន់ជុំប្រព្រំមុខ4ប្រចៅខ្លាញ់រិទ្ធគ្រូសក់កណ្ដាញ់ទាំងតូចទាំងធំគ្រូគង់សំណុំគ្រូសង្វាគ្រូសិតរមួតគ្រូស្នងមេបាអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីព្រៃមរិញគង់វាលនឹងព្រាយកុមារ5 4គូបាសក់ធំកណ្ដាញ់សក់ធំថ្ម3ដុំបាទជើងធំភ្នំដោះក្រមុំលោកឪធំភ្នំគិរីរំភ្នំពរាជទ្របធ្លាប់មានបារមីតដងម៉ែជ័យព្រៃអាគមជ្រោះក្រពើសធំថ្ម3ដុំនាងក្រពុំឈូកយាយសសក់ក្រអូបយាយច័ន្ទធំភ្នំកំចាយមាគ្រូប្រាន់ប្រែកាយនាងរំសាយសក់កំសែងបក់កំសែងបោយតាបោះអីសៃភ្នំត្រៃត្រង់ឆ្អឹងដៃស្បែកស្ពាន់អីសៃធំភ្នំ100ខ្នងគ្រូខ្សែចងដំបងវាយព្រះអង្គម្ចាស់ថ្លៃបាតដៃកងចាក់លាយលាក់កងជុំគ្រូអាគមភ្នំសពោះកលៃទាំងគ្រូលេខយន្ត1020កណ្ដឹង3000ធំភ្នំហោត្រៃបារមីព្រះអង្គធំភ្នំហាន់ជ័យគ្រូអង្គព្រួញពង្រួញដីទាំងមេតបប្រុសមេតបស្រីផ្លូវភ្លឺផ្លូវក្នុងក្តីជើងទឹកជើងគោកជើងអាកាសក្តីអ្នកមានបុណ្យបារមីទិសទាំង8បារមីកងជ័យគ្រូធំទាំង8អីសីទាំង4ស្និសច្ចចាំងភ្នំស្រង់ព្រះអង្គខ្មៅគ្រូកូនក្រកខ្មៅព្រះចៅខ្លាញ់រិទ្ធព្រះអង្គគោកធ្លងព្រះអង្គធំកងចាក់កងជុំបទុមកុមាមហាហង្សព្រះសង្ឃធុដងបាក់សីចាំក្រុងព្រះអង្គធំភ្នំចាតអ្នកថែរក្សាគ្រប់ប្រាសាទបាទគ្រឹះវិឫស្សីមាមណ្ឌលសីមាទឹកឈូទឹកឆាទឹកជ្រុះប៊ូស្រានតាស្ទឹងនតាបាត់ដឹងនតាត្រែងប្រយឹងទួលសាហិងទួលគុហាទួលរាជាវិហារសួរជួបភ្នំត្រជាក់ជ្រោះទឹកធ្លាក់ដំបូកមានលាក់វាលស្ដេចពន់វាលស្ដេចយោះវាលស្រីស្រណោះវាលស្រែ100ប្រាសាទសសរ100ពយលំធានរងអីសីដាច់ឈានគ្រូសារពេចចិន្តាញានភ្នំស្មោធានភ្នំអន្តញានភ្នំជោតញានរោងនាងវិមានអាកាសស្រះកែវស្រះខ្មៅស្រះខ្ចៅស្រះស្រង់ស្រះនាងរំចង់បារមីធំសន្ធិដ្ឋក្នុងព្រះបរមរាជវាំងសូមអញ្ជើញបារមីក្នុងប្រាសាទទេវាវិនិច្ឆ័យបារមីប្រាសាទវិហារសួរប្រាសាទព្រះកែវមរកត បារមីប្រឡាំងរត់ បារមីទឹកសម្បត្តិប្រខណ្ឌរាជ មកុដរាជទាំងដៅឯកញ្ញាទីដែនសីយនា ព្រះច័ន្ទឆៃយាក្រឡាបន្ទុំ ព្រះអង្គសជីធំគ្រប់ព្រះវិហារ ព្រះមណ្ឌលព្រះអង្គដងកាលយាយដូនពេញ បារមីវត្តឧណាឡោម វត្តភ្នំ វត្តបទុមលង្កា វត្តមហាមន្ត្រីអស់ព្រាយ បារមីស្រីកន្ទងខៀវសំជំទាវស្រីខ្មៅ ដីជោមាស ដីជោយត ដីជោដំដិន លោកយាយម៉ៅពេជ្រនិល ព្រះអង្គជែក ព្រះអង្គចោម ព្រះខ្វំ ព្រះខ្វាំ ព្រះអីសូ ព្រះអីសី ព្រះភគនី ព្រះនរាយកងចក្រកងជុំនរីវលៈមរកតខ្លា ព្រះពិស្នុកាពិតាសេដាភិវ័ន ពីដោអាកាសអោភាសវណ្ណមលិះដួងច័ន្ទសវណ្ណកែស សូមគោរពអញ្ជើញអស់លោកយាងមកសន្ធិដ្ឋនៅក្នុងទីនេះ ដើម្បីប្រសិទ្ធិពលិកាដល់ឯកឧត្តមលោកអុកញ៉ា លោកជំទាវ លោកប្រុស លោកស្រីអិសរាធិបតី ដែលបានរៀបចំនៅពិធីអភិសេកនៅរៀនអាសនៈថ្មី ថ្វាយទសបរមីតូចធំប្រជុំក្នុងចក្រវាល ដើម្បីប្រសិទ្ធិពលិកាឲ្យបានជោគបានជ័យ បានសិរីសួស្តី ឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួង គ្រប់ពេលគ្រប់វេលា ចាប់តាំងអំពីថ្ងៃដែលប្រពធ្វើនៅពិធីអភិសេកនៅរៀនអាសនៈថ្មីនេះតរៀងទៅវង។